អពែនេះគឺជាដៅប្រឡងឆមាសទី2ទៀតហើយហើយប្រឡងសញ្ញាប័ត្រក៏គិនឆ្នាំដ াল មានបងប្អូនណាខ្លះដែលប្របាករៀនរូបវិជាតោះថ្ងៃនេះគ្រូមានចំណុចមួយចំនួនតែបាត់ទៅរូបវិជាអត់ប្របាករៀនទេគាត់ថាយើងពេលខ្លះយើងរៀនខុសក្បួនខ្នាតចេះតែរៀនៗទៅអ៊ីចឹងហ្នឹងណាអញ្ចឹងទៅគឺយើងប្របាករៀនហើយអត់ចូលចិត្តរូបវិជាទៀតអញ្ចឹងចំណុចទី1ដែលគ្រូចង់មកហាយគឺយល់ពីមេរៀនមិនមែនយើងសោកសៅទៅធ្វើលំហាត់ការទេណាអញ្ចឹងតើយើងដំងឡើយគឺត្រូវស្វែងយល់ពីមេរៀនឱ្យច្បាស់ ហើយដើម្បីយល់ទីមួយត្រូវការខ្លួនឯងអានខ្លួនឯងហើយត្រូវរៀនមួយគ្រូមកគ្រូបងយល់ឲ្យអានតាមបងយល់ឲ្យអានតាមឲ្យឆ្ងល់ខ្លាំងណាស្រួលអញ្ចឹងដំបូងចំហៀនទី1តោះយើងស្គាល់មេរៀនយល់មេរៀននឹងច្បាស់សិនបានយើងទៅធ្វើចំហៀនបន្តបានអញ្ចឹងចាប់ឲ្យបានណាហើយចំណុចទី2គឺយល់បាធពុទ្ធអញ្ចឹងបងប្អូនយល់មេរៀនបានមកកម្រិតនេះវាជួយឲ្យយើងយល់បាធពុទ្ធហើយដើម្បីយល់បាធពុទ្ធគឺជាដំណើរការនៃលំហាត់នៃការពិសោធន៍របស់យើងគឺយើងត្រូវអានមេរៀនអានឧទាហរ ឬក៏យើងអាចរៀនភាសាពីលោកគ្រូអ្នកគ្រូឬក៏រៀនភាសាងាយងាយដល់ខ្លួនឯងអញ្ចឹងសោះខ្លះបបាគ្រូអត់ចេះបាតពូទៅហនយល់បាតពូអាណត់យល់ហ្មងដល់ពេលអាណត់យល់ទៅធ្វើលំហាត់មិនចេញមកមិនដឹងថាអាអង្គធិការនឹងចេញពីណាប្រធានគេប្រាប់អីផងអញ្ចឹងគឺត្រូវការស្វែងយល់ពីបាតពូនឹងអアドបានច្រើនអ ទី3យល់ពត៌ធូតអត់គ្រប់គ្រាន់ត្រូវចាំទៅលើរូបមន្តទៀតឥឡូវហ្អាយើងចាក់អានទៅយល់ថាគេប្រៀបអីប្រៀបអីប៉ុណ្ណាដល់ពេលជំនូនឡើងភ្លេចរូបមន្តអស់វិញអញ្ចឹងយើងទៅធ្វើម៉េចអញ្ចឹងកន្លែងហ្នឹងគឺត្រូវប្រយ័ត្នមែនតើរូបមន្តមេរៀនមួយៗត្រូវតែចាំដើម្បីឲ្យយើងអាចអនុវត្តបានអូខេហើយទី4ត្រូវអនុវត្តលំហាត់មកផ្សើខ្សោយហិសើប៉ាកែឬក៏សន្និសីទខុសគ្នាត្រូវទៅលើចំនួនលំហាត់ការខំប្រឹងប្រែងរបស់គាត់ទេ លំហាត់ច្រើនយើងមានកម្រិតកញ្ញាច្រើននៅក្នុងការដោះស្រាយនៅក្នុងការរៀនអញ្ចឹងលើកទឹកចិត្តឲ្យបងប្អូនខំអនុវត្តលំហាត់ឲ្យច្រើនតាមដែលធ្វើទៅបានហើយបើចង់បានលំហាត់ច្រើនមក Start up មកខ្វះទេរួចជាហើយសម្រាប់ចុងក្រោយគឺយើងរំលឹកឡើងវិញនៅខ្លះអត់ទេតរៀនឲ្យຕົកស្ពៃចោលអញ្ចឹងពីណាអាចចាំបានអស់រលឲ្យមកទៅទៅភ្លេចបាត់ឬក៏មួយខែពីគេភ្លេចបាត់តដល់គេប្រឡងມັນມືឡើងវិញអីចឹងដល់អញ្ចឹងកบวนចុងក្រោយនឹងសំខាន់វាជួយឲ្យយើងរំលឹកឡើងវិញហើយយើងអាច เรียนណាថ្មីបានច្រើនទៀតអញ្ចឹង5ចំណុចហ្នឹងលោកគ្រូគាត់ថាបងបងយល់ហើយអាចអនុវត្តបានហើយបើអត់យល់ទេអាចខមមិននៅខាងក្រោមចង់ឲ្យគ្រូថតវីដេអូអីអាចខមមិនបានអញ្ចឹងវីដេអូយើងថ្ងៃនេះគឺមានប្រមាណប៉ុណ្ណឹង